ួស្ដីអ្នកទាំងអស់គ្នាជាពិសេសកូនសិស្សដែលកំពុងមើលណាអញ្ចឹងថ្ងៃនេះយើងនឹងទៅរៀនដល់មេរៀនទី7នៅក្នុងវីដេអូនេះតែជាទម្លាប់មុននឹងយើងរៀនដល់មេរៀនទី7កូនត្រូវតែរំលឹកណាកូនត្រូវចេះស្រាក់រំលឹកស្រាក់ដែលយើងអានតាមពួកអណាហើយនឹងយើងអានតាមបែបពួកអណាស្រាក់និស័យស្រាក់ពេញតួនឹងជួយជំនាញឥឡូវលោកគ្រូឲ្យកូនរំលឹកតែម្ដងតាកូនរំលឹកបងប្អូនមេរៀនរំលឹកស្រាក់នេះស្រាក់ស្រាក់នឹងជួយជំនាញបាទស្រាក់និស័យតើគុណអានស្រាក់និស័យនិស័យស្រាក់អាស្រាក់អេស្រាក់អីស្រាក់អឺស្រាក់អឺស្រាក់អ៊ុស្រាក់អ៊ុស្រាក់អ៊ុស្រាក់អ៊ូអាហ្វអូហ្វអូហ្វអូហ្វអាហ្វអឺហ្វអៀហ្វអេហ្វអាហ្វអៃអោហ្វអៅហ្វអ៊ំហ្វអំហ្វអានហ្វអាហ្វអេហ្វអោតោះកូនកូនសាកហាត់អានទាំងអស់គ្នាមើលអានស្រាក់និស័យដដែលហ្នឹងតែយើងអានតាមមូលភេទពួកអឺណាតោះកូនទាំងអស់គ្នាយើងហាត់អានស្រាក់និស័យរបស់យើងតាមបែបមូលភេទពួកអឺបាទយើងប្រើជាមួយជួយអ្នកពួកអឺបាទយើងអត់មានស្រាក់ពួកអឺទេតែយើងអានតាមមូលភេទជួយអ្នកពួកអឺអញ្ចឹងអានសាអ៊ីគាត់ណាតែប៉ុតអត់មានសាអ៊ីទេសាអ៊ីទេតែយើងអានតាមពួកអឺអញ្ចឹងតើគាត់សាអានអ្ហាសាអ៊ីសាអ៊ីសាអ៊ីសាអ៊ឺអឺសាអ៊ូសាអ៊ូសាអ៊ូសាអ៊ឺសាអ៊ឺសាអ៊ីសាអ៊ីអេសាអ៊ីសាអ៊ូសាអ៊ឺហាអ៊ុំហាអ៊ុំហាអានហាអាហាអ៊ូហាអីហាអ៊ូបាទស្រាក់អាស្រាក់អីស្រាក់អ៊ុំមិនស្រាក់អ៊ុំទេអីអាមិនមិញហ៎ស្រាក់អ៊ុំស្រាក់អ៊ីស្រាក់អ៊ូស្រាក់អីស្រាក់អ៊ូបាទតាគុនអញ្ចឹងរំលឹកដល់ស្រាក់ពេញតួគុនស្រាក់ពេញតួអអាអញ្ចឹងទាំងអស់គ្នាកន្លែងហ្នឹងមានអស្រាក់ពេញតួទេគឺអស្រាក់ពេញតួអស្រាក់ពេញតួខ្លួនឯងនឹកមើលតើមានពាក្យណាដែលអានអដែរអត់មានទេស្រាក់ហ្នឹងគឺស្រាក់ដូចជាអនាម័យណាអស្រាក់ពេញតួមិនមែនអនាម័យទេនេះអសន្តិសុខបាទមិនមែនអសន្តិសុខទេអញ្ចឹងប្រកបអស្រាក់ពេញតួពីព្រោះវាអានសូចេញអាបាទចេញអាចេញអ៊ុចេញអើយ៉ាងទៅអញ្ចឹងតើកុំឲ្យខាត់ពេកគាត់ណាអានថាអអាអេអេអ៊ូអ៊ូអើឬលឺលឺអាយអាយអោអើតើគាត់អាយលឿនអាអេអេអ៊ូអ៊ូអើអឺលឺលឺលឺអាយអាយអោអើបាទចាគាត់ចូលទៅជួយជំនះគាត់អានមករាវទៅជួយជំនះជួយជំនះពួកអបាទកខមកខាងទៀតទៅកខណោចឆចឆញ៉ោដថដថណោបាទដថដថណោបផបផណោសយ៉ាឡាឡាបាទបាទតើយករលវើសហឡោអញ្ចឹងកុំអុយបាទអស់ពេលតទៅទៀតលោកគ្រូបង្ហាញកូនស្គាល់ហើយពណ៌ក្រហមនេះគឺជាជួយជំនះណាដាក់ពួកអបាទខាងពណ៌ខៀវនេះគឺជួយជំនះពួកអអញ្ចឹងកូនរាប់ដឹងថាពួកអមានប្រមាណជួយជំនះពួកអមានប្រមាណជួយអ្នកហើយវិធីបកបវិញណាកពួកអកអាកាកអីគេកពួកអកវាគីកវីគីកូនត្រូវចាំដំណំសូស្រាក់ដែលអានតាមពួកវាពីហ្នឹង
តើកូនឥឡូវយើងចូលមេរៀនទី7តែម្ដងដូចរាល់ដងកូនទាំងអស់គ្នាដែលស្ដាប់ដែលមើលណាកូនត្រូវស្ដាប់លោកគ្រូអានហើយអានតាមលោកគ្រូហើយហាត់អានខ្លួនខ្លួនឯងគូណាជាបញ្ចុងបញ្ចប់នៃការអានកូនថាអានរួចហើយកូនត្រូវកត់មេរៀនផងណាដើម្បីឲ្យឆាប់ចេះចាំគូណាអានច្រើនទើបចាំច្រើនសរសេរច្រើនទើបចេះច្រើនតោះឥឡូវអានតាមលោកគ្រូមេរៀនទី7មេរៀនទី7រំលឹកពាក្យប្រកបនឹងរំលឹកពាក្យប្រកបនឹងបាទតើពាក្យនឹងគេប្រកបនឹងអ្វីជួយជាអ្នកជួយជាអ្នកអីកូនមើលមើលពួកបាទជួយជាអ្នកមានពួកអោមាន no បាទ no no អញ្ចឹងពីរនឹងប្រកបបានដូចគ្នាកូនណាគេប្រកបនឹងវាមានសូរស្មើគ្នាហើយញោនេះយ៉ាងម៉េចញោដូចជាតឯងញោតឯងដែរបាទមើលនេះក៏តឯងដែរយកក៏តឯងលើក៏តឯងវើតឯងអញ្ចឹងវាអត់មានណាប្រកបដូចគ្នាមានតែណោណោទេតែគេប្រកបទៅមានលក្ខណៈដូចគ្នាថាបានណោក៏បានបានណោក៏បានដូចយើងសេពាក្យប្រានអញ្ចឹងប្រានយើងមិនសេប្រានណោប្រានបាទប្រភេទបានបានណោបានឃើញអាចប្រកបបានដូចគ្នាជាបន្តគាត់ណាគាត់ស្ដាប់គាត់ឲ្យតន់បាទតើលោកគ្រូអានថាម៉េចប្រកបថាម៉េចអញ្ចឹងលោកគ្រូនាំកូនគាត់ស្ដាប់លោកគ្រូនាំអានសិនអានស្ដាប់អានថាម៉េចកូនបានហ៊ានកាន់គុណកង់កោងរឹងប៉ើងដូងចាញ់វិញចាញ់សូមរោមហើយវាយចាយមើលពេលកែបបើអានអញ្ចឹងលោកគ្រូស្ដាប់ហើយអានតាមលោកគ្រូបោអាបានណោបានបោអាបានណោបានអត់ត្រេសាប់ហើហើយហ៊ានណោហ៊ានហើយហ៊ានណោហ៊ានកាកោអាកាណោកានបតមួយកាន់កោអាកាណោកានបតមួយកាន់កោអ៊ុគុណោគុណកោអ៊ុគុណោគុណកោងើកងបតមួយកងកោងើកងបតមួយកងកោអាកោងើកោងកោអាកោងើកោងរើរឹកងើរឹងរើរឹកងើរឹងបោសម្លាប់ពីពណ៌ពណ៌អើប៉ែងើប៉ែងបោសម្លាប់ពីពណ៌ពណ៌អើប៉ែងើប៉ែងដោដោងើដោងដោដោងើដោងចយជេញើចាញ់ចយជេញើចាញ់វោអេវេញើវិញបាទចោអាចាញោចាញបតមួយចាញ់ចោអាចាញោចាញដាក់មួយចាញ់សោអូសោមោសោមសោសោមោសោមរោអូរោមោរោមរោអូមោរោមហោអាហើយោហើយហោអាហើយោហើយវើយវាយោវាយវើយវាយោវាយចោអាចាយោចាយបាទចាយោចាយមើអឺមើលោមើលមើមើលោមើលបើអីពេលលោពេលបើអីពេលលោពេលកោអាយកែវើកែវកោអាយកែវើកែវបាទអញ្ចឹងកូនហាត់អានតែម្ដងគាត់ណាបើកូនមិនចេះកូនត្រូវបង្កប់ឡើងវិញពីគឺពីព្រោះនេះគឺជាថ្នាក់ទី2កូនរៀនស្គាល់ជួយគ្នាកូនរៀនស្គាល់ស្រាប់របៀបប្រកបចូលគ្នាមែនតែនទៅយើងទៅតែរំលឹកមិញហើយគាត់ណាតែកូនសាអានមើលមិនចេញតែប្រកបបានហ៊ានបាទបានគាត់ណាបានហ៊ានកាន់គុំគុំណគុណគុំគុណមកគុណអានទៅច្បាស់កងកៅកៅរឹមប៉ើងប៉ើងដូងចាញ់វិញបាទចាញ់សូមរោមរោមហើយហើយវាយចាញ់ចាយចាយយកចាយចាយមើពេលកែវបាទកែវបើកែវបាទតិចណាអញ្ចឹងអ្នកបងប្អូនឯងនៅតាមដាននេះមើលនឹងក៏ត្រូវហាត់អានឡើងវិញណាមិនសូវចាំអស់ទៅតែហាត់ឡើងវិញទៅកូនអានហ្នឹងល្អមកឥឡូវគ្រូបន្តនាំកូនទៅរៀនរពាក្យគាត់ណាប្រកបពាក្យអានពាក្យអញ្ចឹងតើតើលោកគ្រូនាំអានឲ្យស្ដាប់សិនរលួយ
ជំនួយអំបិលអំបិលរដូវរំដួលសៅម៉ែក៏ស្ដាប់គាត់ណារសៀលងើងឹតចំនួនចំណែងនៅនោមរុងរឿងចំណងធៀងដូងនេះឡាអេពីងជុំម្ដងហើយណាតែកូនស្ដាប់លោកគ្រូហើយអានណាកូនណាដាក់ឲ្យអានណាអឺលោកគ្រូអានឲ្យប្រកបរោលួយអសរោលោលួយយោលួយរោលួយរោលួយអសរោលោលួយយោលួយរោលួយជុំនួយចោអ៊ុំជុំនៅនួយយោនួយជុំនួយជុំនួយចោអ៊ុំជុំនៅនួយយោនួយជុំនួយអំបិលអអំអំបអេបេលោបិលអំបិលអំបិលអំអំបអេបេលោបិលអំបិលមកគំលឿនទៀតអានប្រកបខុសហាត់អីគាត់អានលឿនក៏បានតែជាប់មាត់រដូវអសរោដោដោបោដៅរដូវដៅអសរោដោដោវ៉ាដៅរដូវរុំដួរអ៊ុំរុំដោដួលោដួរុំដួលអ៊ុំដួអ៊ំដៅដួរដៅដួរអ៊ំដួរសៅម៉ៅសអាសាវសៅម៉ៅសម្រាប់ពីម៉ូម៉ូអាម៉ៅវម៉ៅសៅម៉ៅសៅម៉ៅសអាសាវសៅម៉ៅសម្រាប់ពីម៉ូម៉ូអាម៉ៅវម៉ៅសៅម៉ៅរោសៀលអសរោសអ៊ីសៀលោសៀលោសៀលងើងឹតអសងើងើងឹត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 អសងើងើងឹតតងើងើងឹតបាទងើងឹតតាមភាសានិយាយគេនិយាយទៅជាចេះហ៎បងតែឮទេគេថាងឹតងឹតណាបាទទៅសេកទៅគាត់ណាងើងើងឹតអញ្ចឹងទៅសេលឹងអត់ដឹងសេមិនទេងើបាទតែពិតងើងឹតទេពាក្យគេចំនួនចោអំចំនៅនួននៅនួនចំនួនចំនួនចំចំនៅនួននៅនួនចំចំណាញ់ចោអំចំណយនេញោណាញ់អត់ចៃណយនេញោណាញ់ចំណាញ់ចំណាញ់ចំចំណយនេញោណាញ់ចំណាញ់បាទកូនស្ដាប់តើគេប្រកបជួបហិចបានទៅជាស្អីណានេះណោនងអសណោណោអូនងណោនងណោនងណោនងអសណាណោនងណោនងណោនងបាទរុងរឿងរអ៊ូរុងរុងរអ៊ូរឿងរឿងរុងរឿងអមឿងអមឿងរុងរឿងអមឿងរុងរឿងរុងរឿងរអ៊ូងើរុងងើងើអមឿងបាទរុងរឿងចំណងចោអមចំណងងើណងចំណងចំណងចំចំណងរងចំណងបាទចំណងធៀងដូងថាវិធៀងងើធៀងដោដូងងើដូងធៀងដូងធៀងដូងថាវិធៀងងើធៀងដោដូងແມ່ຄົນເມືອກໍນະເມືອກໍງຽລະລໍລໍເອເລມັນກໍເລັກນັ້ນອັນຈັ່ງປະກອບຈັ່ງຕາຍິງໃຫຍ່ໂດຍອັນຈັ່ງນະລໍອັງກໍລໍປະຕອກ1ລໍເລລໍເລລໍລໍເອເລມັນກໍເລັກລໍອັງກໍລໍປະຕອກ1ລໍເລລໍຈັ່ງກູນຫັດອ່ານຫຼັງໄວ້ກໍນະແຕ່ບໍ່ກູນອ່ານຫຽງແຕກກູນປະກອບຄຸມຈິດກໍນະວ່າສູ່ຄູກໍບານກໍນະຈັ່ງຫັດອ່ານກູນທັງອອກນີ້ນຶກຕັ້ງແນ່ເມືອກໍຕ້ອງຫັດອ່ານໄດ້ຕໍ່ລວຍວ່າອັນຖ້າລວຍຈັ່ງនួយអំបើដើដៅរុំដួសៅម៉ៅដើវាបាទងើងឹតនឹងចំនួនចំចំណិចចំនេនេញោនេញបាទចំណេញណោនោមរុំងឿនចំណងធៀងដូងលេខឡបាទលេខឡអរគុណច្រើនអញ្ចឹងអ្នកនរគ្នាត្រូវហាត់អានបានច្រើនអញ្ចឹងយើងចូលទៅដល់
បាទបាទអានរបស់ខ្លីៗរបស់យើងគាត់ណាចាអញ្ចឹងលោកគ្រូអានឲ្យគាត់ស្ដាប់មកសាសិនគាត់ណាមីងពេញទិញណូណូគាត់ស្ដាប់មកគាត់អានចេញទេគូបើយទិញភួយមួយកុមារជីតូងនៅសាលារៀនគាត់ណាពេលទំនេរបងកែវណាបងកែវទៅរៀនហែលទឹកតើកូនអានតាមលោកគ្រូមីងពេញអានហ្នឹងវាអានតាមគាត់ណាមីងពេញទិញណណងមីងពេញទិញណណងចាំទៅកប់ជាមួយគ្រូមើលមីងៅមីងបើយពេញញៅពេញតើអ៊ីទីញៅទិញអសនៅណណងណណងសញ្ញាខណ្ឌមីងពេញទិញណណងចាំអានតាមលោកគ្រូគូពូបើយទិញព្រួយមួយពូបើយទិញព្រួយមួយអត់ទេកូនពូបើយយកបើយណាពូបើយទិញព្រួយមួយពូបើយទិញព្រួយមួយចាប្រកបជាមួយលោកគ្រូបើអ៊ូពូបើនឹងយកបើយទៅអ៊ីទីញ៉ាទិញថាអ៊ូពួយញ៉ាមកអ៊ូមួយយកមួយពូបើយទិញព្រួយមួយអត់លើកូនអត់ច្បាស់ជូនកូនទៅពឹងអានខ្លួនឯងអញ្ចឹងឥឡូវលោកគ្រូនឹងអានបន្តទៀតណាអានតាមលោកគ្រូកូនណាកុមារជីតូងនៅសាលារៀនកុមារជីតូងនៅសាលារៀនចាប់កប់ជាមួយគ្រូកអូកូមើអាម៉ារ៉ូម៉ាជើអ៊ីជីមកយើងថាស្អីខ្លួនណាតើអ៊ូតូងតូងនៅអើនៅតអាសាលោអាឡារើយរៀននៅរៀនសញ្ញាខណ្ឌកុមារជីតូងនៅសាលារៀនបាទរួមខ្លាំងគាត់ណាតើកូនចឹងដល់បោះចុងក្រោយស្ដាប់លោកគ្រូពេលទំនេរបងកៅទៅរៀនហែទឹកពេលទំនេរបងកៅទៅរៀនហែទឹកបាទរៀនហែទឹកតោះបង្កប់ជាមួយលោកគ្រូបើពេលឡោពេលទៅអ៊ុំទុំនៅអ៊ីនេះរោនេះបងអើបងក៏ឯកែវើកៅទៅអើទៅអើយើយនៅហោអើហែឡោហែទៅអ៊ុំទុំក៏ទឹកពេលទុំនេះពេលទុំនេះបងកៅទៅរៀនហែទឹកអរគុណច្រើនគុណខំអានណាអញ្ចឹងកូនលើកនេះកូនអានដល់ខ្លួនឯងកូនណាអានខ្លួនឯងបើថាចិត្តណាចាំបង្កប់ខ្លួនទៅតើកូនអានរបស់កូនណាលឿនមេងពេញតែងណៅនំបោបោយតែងព្រួយមួយកុមាជីតូងនៅសាលារៀនពេលទុំនេះបងកៅទៅរៀនហែទឹកបាទអរគុណច្រើនហើយកូនកូនអ្នកមើលក៏ហាត់អានយ៉ាងដែរកូនណាបើនៅមិនទាន់បានល្អដូចប្រហែលមិញទេកូនទៅតែបកបឡើងវិញព្រោះអានមិនចេញត្រូវការបកបកូនណាកុំចាំមាត់ទៅពេញញ៉ោពេញបើឲ្យពេញញ៉ោពេញអញ្ចឹងណាទៅទីញ៉ោទីញទៅទីញ៉ោញ៉ោទីញ៉ោអញ្ចឹងទៅណាកូនណាចឹងកុំភ្លេចហាត់អាន2ទៅ3ដងទៀតកូនណាហាត់អាន2ទៅ3ដងទៀតទើបនួយកូនចាំបានល្អចាំមុខបានច្រើនហើយខាងក្រោមនេះគឺជារូបបាទរូបនៅសាលាគាត់ណាមានក្មេងនាំគ្នាលេងបាទខាងក្រោមគឺជាអសរលបាស់មើលកូនគេអានថាម៉េចកូនកុកុមាជីតូងនៅសាលារៀនបាទកុមាជីតូងនៅសាលារៀនបាទអរគុណគូកូនទាំងអស់គ្នាដែលបានខកហាត់អានបកតាំងពីដើមរហូតដល់ចប់នៅក្នុងមេរៀនទី7អញ្ចឹងកូនទៅវិញកត់មេរៀនគាត់ណាតាមលំដាប់ឲ្យបានស្អាតបាតហើយហាត់អានឡើងវិញតោះតែចេះអញ្ចឹងយើងនឹងជួបគ្នានៅ